ឥឡូវយើងចូលរឿងបន្តបន្តិចបាទករណីតាក់ទងទៅនឹងសល់មិញហ្នឹងបាទករណីដែលចំការអំពៅប្រមាណជាង200ហិកតាហ្នឹងបាទគឺបានឆេកតិចទីធ្វើឲ្យម្ចាស់ក្រុមហ៊ុនចំនួន3យំមិនចេញបាទជាង200ហិកតាប៉ះពាល់ដល់3ក្រុមហ៊ុនបាទបាទហេតុអីបានយំមិនចេញយ៉ាងម៉េចបាទគាត់ណាត្រូវមកឆេះជាង200សោះបាទអញ្ចឹងខ្ញុំជម្រាបជូនបាទតាក់ទងទៅនឹងចំការអំពៅប្រមាណបាទជាង200ហិកតាត្រូវបានភ្លើងអគ្គិភ័យឆាបឆេះយ៉ាងសន្ធោសន្ធៅគេសង្ស័យថាមានអ្នកលួចដុតបំផ្លាញតើសមត្ថបាទនេះគឺសមត្ថកិច្ចគ្រាន់តែដាក់ការសង្ស័យបាទថាមានអាចមានរឿងគំនុំហើយកំពុងតែធ្វើការស៊ើបអង្កេតផងដែរបាទហើយបើតាមសមត្ថកិច្ចនគរបាលស្រុកស្វាយទៀបបានឲ្យដឹងថាភ្លើងឆាបឆេះដំណាំអំពៅនឹងគឺអស់ប្រមាណជាង200ហិកតានៅវេលាម៉ោង9និង30នាទីថ្ងៃទី27អសល់មួយថ្ងៃបាទហើយថ្ងៃ29ហ្នឹងបាទបាទខែវិច្ឆិកាឆ្នាំ2017នៅភូមិបាត់ថងឃុំកុកគីសោមស្រុកស្វាយទៀបហើយបានរលត់ទៅវិញនៅវេលាម៉ោង2រសៀលដោយមានកម្លាំងកម្មករជួយពលត់បានខ្លះបាទប្រភពពីវិជាវរដ្ឋបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញមានផ្សែងហុយនៅក្នុងចំការបើក្រុមហ៊ុនសុផាតសំណាងហើយមួយសន្ទុះក្រោយមកគូមានអណ្ដាតភ្លើងឆេះយ៉ាងសន្ធោសន្ធៅឆាបឆេះរាលដាលយ៉ាងលឿនម្យ៉ាងដល់មានខ្យល់បក់បោកពីទិសខាងជើងផងភ្លើងគូរាលដាលយ៉ាងលឿនបន្តទៅចំការអំពៅរបស់ក្រុមហ៊ុនរឿនសារ៉ែននិងក្រុមហ៊ុនអំពៅលោកគុយឈីបាទបាទ3ក្រុមហ៊ុនបាទសារតែធ្វើឆេះមកចំការទេដំបងតែសារការផ្សេងទីនៅបន្តខ្យល់បាទបាទធ្វើឆេះទៅជះតាមខ្យល់ឆេះអស់ពីចការទៀតពីក្រុមហ៊ុនទៀតបាទបើតាមរបាយការណ៍របស់សមត្ថកិច្ចដឹងថាការខូចខាតអំពៅនោះគឺចំនួន3ក្រុមហ៊ុនទី1ក្រុមហ៊ុនគុយកុយឈីឆេះអំពៅអស់ចំនួន30ហិកតាឯណោះបាទចំណែកទី2ក្រុមហ៊ុនរឿនសារ៉ែនឆេះអស់70ហិកតាអូហើយនឹងក្រុមហ៊ុនសុផាតសំណាងគឺឆេះចំនួន120ហិកតាបាទសរុបបើគិតមកហិកតាហិកតាមិនតិចទេសិកតាចំនួន120ហិកតាគេថាយំមិនចាញ់បាទបើតាមម្ចាស់ក្រុមហ៊ុនអំពៅលោកកុយឈីក៏បានធ្វើការតោងត្អែថារយៈពេលប្រមាណឆ្នាំចុងក្រោយនេះគឺមានបងប្អូនប្រជាពលរដ្ឋបានលែងគូក្របីឲ្យចូលស៊ីអំពៅរបស់លោកអស់រាប់រយហិកតានិងមានករណីភ្លើងឆេះអំពៅជាច្រើនលើកចន្ទសារាប់មិនអស់ផងដែរហើយប្រភពនោះក៏ធ្វើឲ្យក្រុមហ៊ុនមានការខាត់បងដើមទុនអស់រាប់ម៉ឺនដុល្លារក្នុងមួយឆ្នាំមួយឆ្នាំអូធម្មតាទេបាទក៏សម្បែងចាប់ការអំពៅរបស់ហិកតានោះគឺសិតតែចំណាយដើមទុនរាប់ម៉ឺនដុល្លារបាទអញ្ចឹងមិនឆេះងាយងាយឬអីមិនម្ចាស់ក្រុមហ៊ុនបាទយំមិនចេញបាទហើយនៅថ្ងៃទី27ចាក់ស្រែថ្ងៃទី27ហ្នឹងគឺអាចមានមនុស្សលួចដុតដល់ឆេះអំពៅអស់ប្រមាណសរុបគឺ220ហិកតាខូចខាតទាំងស្រុងធ្វើឲ្យម្ចាស់ក្រុមហ៊ុនតែ3ទុនចង្គំយំលែងចេញតែម្ដងបាទដូច្នេះហើយថ្ងៃខាងមុខនេះប្រហែលជាក្រុមហ៊ុនខ្លះអាចនឹងខ្សែធននឹងឈប់ដាក់អំពើទៀតហើយបាទគាត់និយាយចឹងបាទអស់សង្ឃឹមហ្មងបើរាប់ម៉ឺនដុល្លារហ្នឹងបាទវាឲ្យសមត្ថកិច្ចបានបង្ហាញឲ្យដឹងទៀតថាប៉ុន្មានឆ្នាំនេះគឺពិតជាមានភ្លើងឆេះដំណាំចំការអំពើជាច្រើនលើកច្រើនសារនៅឃុំកុកគីសោមនិងឃុំព្រីតាអ៊ីប៉ុន្តែការឆេះដំណាំអំពើនេះមិនទាន់នឹងថាមូលហេតុអ្វីនោះទេប៉ុន្តែការសន្និដ្ឋានរបស់ម្ចាស់ក្រុមហ៊ុនសង្ស័យថាប្រហែលជាមានអ្នកចូលលួចដុតព្រោះនៅសុកសុកស្រាប់តែមានផ្សែងហុយនិងមានភ្លើងឆាបឆេះយ៉ាងខ្លាំងបែបនេះបាទបាទនេះជាការដាក់ការសង្ស័យរបស់ម្ចាស់ជាការម្ចាស់ហើយក៏ដូចជាសមត្ថកិច្ចបាទប៉ុន្តែបើតាមការសង្ស័យរបស់អ្នកផ្សេងទៀតបាទគេនិយាយចេះលោកសុនបាទគេថាអាចបណ្ដាលមកពីកម្មករអូកម្មករចំការអំពៅធ្វើប្រហែលគាត់ជក់បរិយអូបាទគាត់ជក់បរិយហើយដល់ពេលហើយគាត់អត់បានប្រលត់កទួយបរិយទេបាទគាត់បោះទៅហ្មងបោះចោលដល់ពេលបោះចោលទៅគាត់អត់ចាប់អារម្មណ៍ថាអាកទួយបរិយនេះវាអាចខ្លាចជាអគ្គីភ័យបានបាទអញ្ចឹងគាត់ដើរទៅមុខទៀតទៅបាទហើយអញ្ចឹងអានឹងវាអាកាសក្តៅផងបាទសំក្តៅផងហើយខ្យល់ទៀតបាទអញ្ចឹងអឺធម្មតាទេស្លឹកអឺស្លឹកក្រៀមស្លឹកក្រៀមបាទស្លឹកងាប់បាទវាដូចស្លឹកកស័យអញ្ចឹងបាទដូចចំបើងដូចចំបើងដូចស្បូវអញ្ចឹងបាទឆាប់ឆាប់ឆេះណាស់បាទអញ្ចឹងហើយនេះ
គេអាចថាមកពីកម្មកោធ្វើប្រហែសបាទកម្មកោដល់ហ្នឹងគាត់ធ្វើប្រហែសគាត់ថាបានបាទហើយម្យ៉ាងទៀតអាចបណ្ដាលមកពីអ្នករកឃ្មុំអូបាទអ្នករកឃ្មុំនៅក្នុងចកាអំពៅអូបាទគាត់ដុតពេលដែលគាត់ឃើញឃ្មុំគាត់ដុតគាត់ប្រហុយយើងដុតទៅដល់ពេលគាត់បានឃ្មុំគាត់កាច់ចូលតែឃ្មុំគាត់ភ្លេចអាប្រលុតអាចន្លោះរបស់គាត់នេះតែឃ្មុំមានទុំនៅអំពៅអាចតោងនៅអំពៅបងអំពៅជួនកាលវាអញ្ចឹងវាអាចតោងហើយឃ្មុំតូចតូចបាទបាទឃ្មុំអាចឆ្កែឃ្មុំផ្លិតទូចណាបាទហ្នឹងអាចមកពីអញ្ចឹងក៏មានដែរហើយប៉ុន្តែដូចគាត់សង្ស័យថាមានឃ្មុំគួរនោះអញ្ចឹងសមាជិកគួរតែបើកការស៊ើបអង្កេតបាទបាទតើក្រុមហ៊ុនទាំងអស់នេះគាត់រកស៊ីដូចគ្នាតើអ្នកណាគាត់តែណាកាច់កងគ្នាឬហ្មងបាទហ្នឹងហើយឬក៏ប្រជាជននៅក្នុងហ្នឹងខំអំពើថោកពេកគាត់ដុតចោលណាយើងអាចស៊ើបអង្កេតបាទក្នុងករណីទៀមទីឲ្យមានការស៊ើបអង្កេតឲ្យបានដិតដល់ធ្លាប់មានរឿងមួយនៅខ្ញុំចាំប្រហែលខែយូរនៅខែណាតែរឿងចេះគំនុំរបស់ជាប្រវត្តិដូចជាគាត់បលែងគូឲ្យស៊ីនេះឲ្យដូចថាប្លេកគោស៊ីដើមចេកបាទប្លេកគោចោលអញ្ចឹងហើយគោហ្នឹងចូលស៊ីចកាចេកបាទបាទចូលស៊ីចកាចេកហ្នឹងស្រាប់តែម្ចាស់ចកាចេកហ្នឹងកាប់គោនឹងដាច់ជើងបាទបាទកាប់គោនឹងដាច់ជើងអញ្ចឹងទៅដល់អញ្ចឹងទៅប្រហែលថ្ងៃក្រោយមកស្រាប់ថាចកាចេកចកាស្អីបន្តនៅបន្តពីស្កាចកាចេកហ្នឹងមានច្រើនតំណាំណាស់ឆេះបាទឆេះខ្ទេចដល់ពើអញ្ចឹងទៅចោលគ្នាទៅវិញទៅមកដែរបាទដាក់ការស័យថាបាទខាងម្ចាស់គូដល់ម្ចាស់គូដែលគាត់កាប់ថ្ងៃមុនហ្នឹងបាទហើយអាថ្ងៃគាត់កាប់គូហ្នឹងជួយរងគ្រោះរបស់គូហ្នឹងមកឲ្យគេសង្កត់ថាអត់ទេព្រោះអីគូហ្នឹងចូលចការគាត់បំផ្លាញដំណាំគាត់អញ្ចឹងមានសិទ្ធិបាទការពារដំណាំរបស់គាត់អញ្ចឹងបាទមានរឿងអញ្ចឹងតែប៉ុន្តែរឿងនេះដល់ទីមកធ្លាប់មានគូកវីចូលស៊ីអញ្ចឹងតែយើងមិនដឹងថាចំណាត់ការរបស់ម្ចាស់ចំពៅហ្នឹងចាក់គូនឹងធ្វើយ៉ាងម៉េចឬគូរហូតដល់មានគំនុំយ៉ាងម៉េចគូមិនដឹងដែរបាទហ្នឹងហើយបាទរហូតដល់ថ្ងៃកើតហេតុថ្ងៃ27ហ្នឹងរហូតដល់ឆេះចការបើរាប់រយហិកតាអញ្ចឹងទៅបាទបាទអញ្ចឹងហ្នឹងហើយសូមសមាជិកធ្វើការស៊ើបអង្កេតឲ្យបានដិតដល់មែនទែនបាទកុំគ្រាន់តែឮអត់មានសោះសាងបាទអាចចាប់មនុស្សខុសអាចចាប់មនុស្សភ័ន្តច្រឡំបាទបាទអញ្ចឹងសូមស៊ើបអង្កេតឲ្យបានល្អិតល្អន់បំផុតក្នុងករណីឆេះចការបើដល់3មេត្តាសូមសនុពរតែប៉ុណ្ណឹងបានហើយធ្វើឲ្យមានយុត្តិធម៌បាទបាទត្រឹមតែដាក់ការសង្ស័យបានបាទសន្តានមកតែសំខាន់ផតាងជាក់ស្ដែងហ្នឹងហើយបាទហើយលោកសុនមានអីឬអីបន្ថែមទៀតទេបាទអរគុណច្រើនដល់ដោយសារតែពើលាយើងក៏មានកំឡត់ផងដែរហើយក៏សូមខន្តីអភ័យទោសរាល់កំហុសឆ្គងដែលកើតឡើងដោយអចេតនាផងដែរ